និយាយទៅថ្ងៃហ្នឹងមានអារម្មណ៍ល្អណាស់ចង់ច្រៀងឲ្យគ្នាយើងស្ដាប់មកបទឲ្យគ្នាយើងកុំភ្លេច comment នៅខាងក្រោមខ្ញុំដឹងអ្នកមួយផងថាបទខ្ញុំហ្នឹងវាបានប្រមាណភាគរយណាបានប្រមាណលើ10អីចឹងទៅហើយបទនេះគ្នាយើងប្រហែលស្គាល់ហើយព្រោះល្បីខ្លាំងមែនទែនមកនៅក្នុង TikTok ណាអូតាណាគាត់ឃើញដែរអាអូតាណាក៏ឃើញដែរគឺបទ Yuri ណាបទគាត់ចេញសម្រាប់ចូលឆ្នាំតោះឥឡូវយើងច្រៀងមកតោះហើយកុំភ្លេច comment ខាងក្រោមផងប្រហែលលើ10អីចឹងណាតោះវ៉ែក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 អូនទៀសវ៉ាងអូនទៀសវ៉ាងវ៉ែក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 អូនទៀសវ៉ាងអូនទៀសវ៉ាងវ៉ែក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 អូនទៀសវ៉ាងអូនទៀសវ៉ាង ទៀតហើយអញហើយតែបានផ្ទះបាញ់អត់ត្រូវមែន និយាយខ្ញុំទៅសើបតហ្នឹងនិយាយមែនខ្ញុំទៅសើអ្នកផលិតបតហ្នឹងហ្មងតែធ្វើបតហ្នឹងល្បីវាមិនដែលម៉ែណាបត3នាទីគាត់ទៅបែកបែកអូនទាស្វឹងអូនទាស្វឹង2នាទីបាត់ហ្នឹង ស្អីគេ ហើយទៅសើតងធ្វើបតហ្នឹងឲ្យល្បីបានណាผมជឿអ្នកគ្នាអាចទៅសើចមើលបានថាអូនទាស្វឹងអ្នកគ្នាសើចមើលបតតែ3នាទីហើយបែកបែកអូនទាស្វឹងបែកបែកអូនទាស្វឹងហ្នឹង2នាទីបាត់ហើយទៅសើធ្វើឲ្យល្បីបានអានេះខ្ញុំទៅសើខ្ញុំមិនរីកូនខ្ញុំទៅសើមែនសើចិត្តស្មោះមែនអេដល់កបែកបែកអូនទាស្វឹងបែកបែកអូនទាស្វឹងល្បីមែនទីតុកអីម៉ែអញ្ចឹងទៀតហ៎ តាលុ អញ្ចឹងវីដេអូនេះមានអីច្រើនទេហើយខ្ញុំច្រៀងវិញហ្នឹងបានបានលើ10អីក៏មិនខាងក្រៅខ្ញុំដឹកម្នាក់មួយផងអូខ្ញុំភ្លេច website កណ្ណា top up ហ្នឹងឥឡូវហ្នឹងគឺមានការ promotion ហ្នឹងណាអ្នកគ្នាអាចចូលទៅឆែកមើលបានគឺតម្លៃធូរថ្លៃខ្លាំងមែនទែនហ្មងអ្នកគ្នាអ្នកគ្នាចូលទៅឆែកមើលខ្ញុំដាក់ link website នៅខាងក្រោម comment ហ្នឹងខ្ញុំបង្ហាញឲ្យអ្នកគ្នាមើលការព្រោះដោយសារតែបង្ហាញទៅ Facebook វាអាចនឹងធ្វើស៊ីយើងអញ្ចឹងណាអញ្ចឹងអ្នកគ្នាអាចចូលទៅឆែកមើលខ្លួនឯងបានហើយអ្នកគ្នាជួយដាក់គាត់ទៅនៅពេលដែលគ្នាយើងដាក់ច្រើនគឺក៏កាន់តែ promotion យ៉ាងហ្នឹងទៀតអ្នកគ្នាឬក៏គ្នាយើងឆាតទៅកាន់ page របស់គាត់ក៏បានដែរដែលខ្ញុំដាក់ឈ្មោះនៅលើ caption ហ្នឹងអញ្ចឹងវីដេអូនេះមានអីច្រើនទេក៏មានប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយ bye bye.